ប៉ុន្តែអ្វីដែលជាអេស្ប៉ាញមានពិតប្រាកដគឺស្លាប់ឆ្វេងស្ដាំបាទហើយជាពិសេសគឺតំបន់បំរើហើយរវាងផេតរីនិងរ៉ូតេរីបែងចែកគ្នាស្អាតណាស់បាទរ៉ូតេរីគឺដើរតួនាទីនៅការពារបាទផេតរីដើរតួនាទីនៅក្នុងតំបន់បំរើបាទប្រយុទ្ធបាទនេះដែលចូលសោកស្ដាយដែរដោយសារតែ Gavi ក៏អត់ fit បាទបើសិន Gavi fit ទៀតបាទជឿណាស់បាទប្រកាសជាដាក់បំរើ3នេះហើយបាទ3នឹង Gavi ដេញ Gavi បើថាលេងដេញមួយទៀតផងដែរសម្រាប់អេមីនតូឡាជឿគិតថាយប់នេះសម្រាប់ខាងអេស្ប៉ាញវិញតើអាចនឹងធ្វើបានល្អជាមួយនឹងអូលីសេទេបាទបើសិនតែយើងមើលមែនតើគឺខុកខឺដុល្លារដើរតួនាទីធ្ងន់ណាស់យប់នេះណាបាត់អូលីសេណាអាចផ្លាត់មក30ដែរបាទហើយយើងកលេចជាប់90នេះគឺមិនអាចទេកលេចតែមើលនូណូមែនដេសបាទប៉ុណ្្នឹងហើយបាទនៅតែអូលីដាក់ផ្ដាច់ចកេះមួយទៀតបាទប៉ុន្តែយ៉ាងណាមិញសម្រាប់មែនដេសបាទក៏ត្រូវបានរបួសដោយសារតែយ៉ាម៉ាល់ហើយដែរបាទនឹងរបួសដោយសារយ៉ាម៉ាល់មិនយ៉ាម៉ាល់គាត់តែធ្វើអីទេណាបាទគឺមកហ្វាដែលយ៉ាម៉ាល់រត់គឺរត់តាមយ៉ាម៉ាល់ធ្វើឲ្យមានបញ្ហារបួសខ្លួនឯងបាទអញ្ចឹងសម្រាប់បារាំងវិញបើសិនជាយើងនិយាយទៅមួយខ្នាយម្នាក់ទេមួយខ្នាយនិយាយពីហ្នឹងសម្រាប់បារាំងវិញក៏ពិបាកបិទយ៉ាម៉ាល់ដូចគ្នាបាទបងបាទហើយសម្រាប់អេស្ប៉ាញក៏ពិបាកបិទអូលីដូចគ្នារ៉ូយ៉ាម៉ាល់បារាំងដូចជាខ្សែការពារបាទមានដេញេបាទលោកគេដេញេនិងធីអូដែរតែធីអូដូចឆាមិនប្រើទេមក World Cup នេះដូចជាអត់សូវប្រើទេគាត់ប្រើដេញេច្រើនដេញេនឹងរ៉ាប់រងបិទយ៉ាម៉ាល់ជំនេះមានមួយទៀតដែរគឺសាលីបាចាំមើលតើសាលីបានឹងអាចបាទសហការគ្នាបានល្អទេជាមួយនឹងដេញេក្នុងការបិទទៅលើយ៉ាម៉ាល់បាទប៉ុន្តែសម្រាប់ខាងឆ្វេងវិញយើងក៏ដឹងដែរបេណាគឺគាត់ដើរតួនាទីបាទចាំងពីដើមមកទៅហើយបាទសម្រាប់តំបន់ស្លាបប្រយុទ្ធខាងឆ្វេងប៉ុន្តែអ្វីដែលខ្ញុំព្រួយបារម្ភគឺព្រួយបារម្ភនៅក្នុងចំណុចប្រយុទ្ធកណ្ដាលរបស់បារាំងទេដែលគិតថាវាពិបាកមែនទែនដែលក្រុមជម្រើសជាតិអេស្ប៉ាញបច្ចុប្បន្នគឺយើងទទួលស្គាល់សម្រាប់គូបាស៊ីបាទកីឡាករបាទវ័យក្មេងដែលកំពុងតែឡើងជើងល្អមែនទែនសម្រាប់តំបន់ការពារណាបាទគូបាស៊ីហើយសម្រាប់ឡាប៉ូគាត់ចាស់ភាសាហើយប៉ុន្តែគ្រាន់ថាយើងអាចនិយាយបានថាគាត់ក៏មានថ្ងៃឡើងមានថ្ងៃសតអញ្ចឹងណាបាទហើយសម្រាប់បាទអេស្ប៉ាញចុងក្រោយនេះក៏បាទមោទនភាពសម្រាប់គូបាស៊ីនេះដែរដែលគាត់ធ្វើបានល្អបាទតើសម្រាប់ខ្ញុំគិតថាវាជាផលលំបាកមួយបាទរបស់អេស្ប៉ាញលំបាកធ្ងន់បំផុតនោះគឺតំបន់ការពារកណ្ដាលគឺធ្ងន់ហ្មងគឺធ្ងន់កន្លែងហ្នឹងតែបើសិនជាស្លាប់ខ្ញុំគិតថាអូលីជាមួយនឹងខុកខឺដុល្លារប្រហែលជាមានទៅមានមកបាទហើយសម្រាប់ខាងឆ្វេងវិញបាទប៉ូរ៉ូបាទជាមួយឌូអេវាក៏ជាចំណុចមួយចំណោទដែរព្រោះដោយសារតែប៉ូរ៉ូនៅស្ពឺមើលទៅគាត់ដោយថ្ងៃអញ្ចឹងវាពិបាកអញ្ចឹងមួយថ្ងៃកាត់ថ្ងៃកោយើងកន្លែងទៅមើលតំបន់ប្រយុទ្ធបាទរបស់បាទអេស្ប៉ាញវិញទៅប៉ះជាមួយនឹងបាទខាងបាទបារាំងបាទមានតាំងពីខូនឌីយូប៉ាមេកាណូហើយសាលីបាទៀតយើងគ្រាន់តែកន្លែងទៅមើល3នាក់នេះវិញកប់សេរីបាត់ហើយអញ្ចឹងវាពិបាកមែនតើណាបាទពិបាកមែនតើសម្រាប់តំបន់បំរើរបស់បារាំងបច្ចុប្បន្នគឺកូនេកំពុងតែឡើងជើងឡើងជើងឈប់ដាក់ឈូអាមេនីបាទអញ្ចឹងស៊ូអាមេនីគាត់លេងនេះពេកគាត់លេងចង់និយាយថាគាត់ដើរតួនាទីបំរើការពារច្រើនបាទសម្រាប់កូនេនេះគឺគាត់ដើរតួនាទីជាបំរើពេញតួអញ្ចឹងគាត់អត់សូវចុះក្រោមបានទេគឺគាត់លេងនៅកណ្ដាលពេញតែម្ដងត្រូវប្រយុទ្ធគាត់ចូលប្រយុទ្ធត្រូវការពារគាត់ចុះមកការពារ